នាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាការរក្សាព័ត៌មានសម្ងាត់ជាតិនៅក្នុងកលៈទេសៈនៃវិបត្តិមិនមែនជាការរឹតបន្តឹងសេរីភាពសារព័ត៌មានទេការធានាបានសុវត្ថិភាពព័ត៌មានការរក្សាព័ត៌មានសម្ងាត់របស់ជាតិនៅក្នុងកលៈទេសៈនៃវិបត្តិនិងការគ្រប់គ្រងសណ្ដាប់ធ្នាប់សារព័ត៌មានមិនមែនជាការរឹតបន្តឹងសេរីភាពខាងសារព័ត៌មាននិងសេរីភាពនៃការបោះពុម្ពផ្សាយនោះទេនេះគឺជាការលើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅក្នុងសារលិខិតនៃទិវាសេរីភាពសារព័ត៌មានពិភពលោកលើកទី33ថ្ងៃទី3ខែឧសភាឆ្នាំ2026ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបន្ថែមថានេះគឺជាការធានានៅការផ្តល់ព័ត៌មានជូនប្រជាពលរដ្ឋការធានាបាននៅសន្តិសុខព័ត៌មានដែលរួមមានសិទ្ធិទទួលបានព័ត៌មានប្រភពច្បាស់លាស់នៃព័ត៌មានគុណភាពព័ត៌មាននិងសុវត្ថិភាពព័ត៌មានសម្រាប់ប្រជាពលរដ្ឋនិងធានាបាននៅការការពារសន្តិសុខព័ត៌មានសណ្ដាប់ធ្នាប់សង្គមនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ជាតិនិងប្រជាជនតាមសម្ដេចធិបតីរាជរដ្ឋាភិបាលកម្ពុជាបានបន្តផ្ដោតការយកចិត្តទុកដាក់ខ្ពស់ជាអាទិភាពទៅលើការលើកកម្ពស់សេរីភាពសារព័ត៌មាននិងសេរីភាពនៃការបោះពុម្ពផ្សាយនៅកម្ពុជានៅក្នុងស្មារតីនេះកម្ពុជាត្រូវបន្តកសាងនៅប្រព័ន្ធព័ត៌មានមួយប្រកបទៅដោយវិជ្ជាជីវៈមានក្រមសីលធម៌គុណភាពត្រឹមត្រូវជឿទុកចិត្តនិងឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋស្របតាមការអភិវឌ្ឍនៃបច្ចេកវិទ្យា Digitalសម្ដេចគូរំលេចទៀតថារាជរដ្ឋាភិបាលកម្ពុជាសូមវិតម្លៃខ្ពស់ចំពោះវិស័យសារព័ត៌មានដែលបានរួមចំណែកយ៉ាងសកម្មនៅក្នុងការថែរក្សាសន្តិភាពលើកកម្ពស់យុត្តិធម៌និងការកសាងសង្គមសន្តិភាពសារព័ត៌មានប្រកបដោយវិជ្ជាជីវៈនិងមានទំនួលខុសត្រូវគឺជាគ្រឹះដ៏រឹងមាំនៃសង្គមប្រជាធិបតេយ្យការនេះនាំទៅដល់កិច្ចប្រតិបត្តិសេរីភាពសារព័ត៌មានដើម្បីបុព្វហេតុសន្តិភាពបូរណភាពទឹកដីនិងការប្រើប្រាស់បញ្ញាសិប្បនិម្មិតប្រកបទៅដោយការទទួលខុសត្រូវជាក់ស្ដែងនៅក្នុងអំឡុងពេលនៃសង្គ្រាមឈ្លានពានរបស់យោធាថៃមកលើទឹកដីកម្ពុជាអ្នកសារព័ត៌មានបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្សព្វផ្សាយព័ត៌មានពិតដែលមានប្រភពផ្លូវការនិងច្បាស់លាស់ដើម្បីជួយបង្កើនការយល់ដឹងរបស់សាធារណជនពីស្ថានភាពពិតប្រាកដនៅតំបន់ព្រំដែនសម្ដេចបានអរគុណចំពោះអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលចូលរួមយ៉ាងសកម្មនៅក្នុងការផ្សព្វផ្សាយសកម្មភាពនៃការរំលោភបំពានរបស់យោធាថៃឲ្យពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិបានដឹងច្បាស់ជាមួយគ្នាសម្ដេចនាយករដ្ឋមន្ត្រីក៏ផ្ដល់អនុសាសន៍មួយចំនួនទៅដល់អ្នកសារព័ត៌មាននិងអ្នកផលិតមាតិកាគឺសូមបន្តតួនាទីជាអ្នកបន្សុទ្ធព័ត៌មានដោយត្រូវទប់ស្កាត់រាល់ព័ត៌មានคล้ายៗសម្ដៅរសារឲ្យបាននៅសណ្ដាប់ធ្នាប់សារព័ត៌មានសូមកុំផ្សព្វផ្សាយឬចែករំលែកព័ត៌មានណាដែលប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិជាពិសេសស្ត្រីនិងកុមារហើយត្រូវរួមគ្នាការពារនិងលើកកម្ពស់វប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ជាតិសម្ដេចបានក្រើនរំលឹកចំពោះការយកស្លាកអ្នកសារព័ត៌មានទៅបិទបាំងសកម្មភាពល្មើសច្បាប់ឬបំរើឲ្យរបៀបវារៈរបស់ក្រុមអមិត្តដែលមានបំណងបង្កអន្តរជាតិនេះជាការក្បត់មនសិការវិជ្ជាជីវៈដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឬដើម្បីបំផ្លាញជាតិដែលជាទង្វើមិនអាចអត់ឱនបានឡើយចំណុចសំខាន់មួយទៀតសូមបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈ